មានគាត់ខាងរងគាត់មកឥឡូវមកដល់ហ្នឹងថាអ្នកលើកស្តង់ឥឡូវមកគាត់មកគាត់ថាគាត់មកឥឡូវមកដល់ហើយគាត់ថាមកគាត់អ្នកលើកគាត់មកដល់លេខគាត់ថាមកពី10ដល់ដល់ពី10មកទេបញ្ញាខ្ញុំខលទៅឲ្យមកទៀតហើយអានេះបើសិនជានិយាយទៅអឺគាត់អើយើងអាពេកនឹងពេករបស់យើងយើងចាស់ជរាយើងបានបាក់ពេលយើងបាន section A យើងបានរីថាយអសំទីអូខេអាពេកនឹងពេកទាំងអស់នេះបងបងអស់ទាំងអស់គ្នានឹងនៅដដែលគេអត់មានមកបាក់អស់របស់យើងទេយើងនៅដដែលអានេះជាមួយទៀតដែលគេថាឥឡូវនេះបងបងឯងនៅផ្ទះមានឯងនៅផ្ទះហើយអត់បានអត់ថាចង់ទៅនៅជាមួយសិស្សធ្វើបកគេគេអាចចូលយើងនេះទៅមួយសិស្សធ្វើបកគេបានឥឡូវសិស្សធ្វើគេនោះគេគេថាគេមិនធ្វើ24ម៉ោងទេ Monday to Friday from 9 to 3 include transportation គេមកយកយើងហើយគេយកយើងមកដាក់ផ្ទះទៀតហើយក្នុងសិស្សធ្វើនោះមាន spare half ពេលព្រឹកហើយ lunch ហើយ snack ហើយគេយកយើងមកដាក់ផ្ទះវិញមក3មកមុនជួចេញមកបីយំរត់ផ្ទះបើយើងអាចទៅទូទៀងបានយើងទៅចោះតែបើតែទូទៀងបាននេះបាននឹងយកបដល់ផ្ទះទៀតអានេះគឺថាអូយ៉ាមានមានតែល្អគួយល្អមែនទេចំពោះជួចេញខ្មែរយើងមានជួចេញតតីជាច្រើនមានតារាទៀតដល់តែបដល់ផងតែគាត់ធ្វើការជួយហើយខ្មែរយើងអត់មានទេអាឡេគាត់ថាគាត់ចង់បញ្ជូនចាស់ចាស់ទាំងអស់ហ្នឹងបើសិនណាធាអាចអបវត្តបើជាសិនថាបានចូលជាក្រុមគាត់បានអានេះជាពិសេសហ่ะអឺឈ្មោះស៊ីសវ័តត្រាមីអូបាទកាសាទីខ្មែរអូរ៉ៃអរ៉ៃវិញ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 តោះទៅថានិយាយសថាគូនិយាយសថាគាត់ថាម្ដាយគាត់មិនចង់ឈ្មោះម្ដាយគាត់ឲ្យតែមើលពី3ដងនៅលើលើសឹកកាត់គាត់អ្នកកម្មដាយគាត់ធ្វើការនោះគាត់ជាពីដើមថានៅម្ដងយើង187ដែរនិយាយថាហ៎បាទបាទអូតែខ្ញុំគាត់អត់នឹងខ្ញុំតែតាមបានមិនដឹងមិននឹងយកមិននឹងខ្ញុំទៅដល់ទៀតខ្ញុំមានទីតាំងតែស្រាវើនេះបោះគាត់ទៅហើយគាត់មកចាស់ចាស់នេះអត់មានបោះចំលីខ្ញុំចំណាយពេលរបស់ខ្ញុំនោះហើយជាគ្រូម៉ៅមិនដឹងមិនគាត់ផ្ទះមកពីរហូតខលស្ទើរតែអត់សោះហើយបើតាមដែលតាមខ្ញុំមើលទៅលើកឧទាហរណ៍ឥឡូវយកឧទាហរណ៍មួយអ្នកដែល person អាចចូលជាមួយគាត់បានលោកប្រធានវត្តយើងនេះមកចំដៅនឹងប្រពន្ធគាត់មនុស្សដែល kind the person គាត់អាចចូលទៅបានហើយខ្ញុំសួរគាត់ទៀតខ្ញុំថាបើមានអំមួយម្ដាយមីមួយមួយថាប្រទេសមិនចាស់មួយគាត់មានអ្នកធីខែគេនេះគឺជួបមកគាត់8ម៉ោងរួចហើយ5ម៉ោងរួចហើយក្នុងមួយថ្ងៃតើគាត់ហ្នឹងអាចចូលទៅនឹងសិនធើនឹងបានទេអាចទៅឲ្យសិនធើខ្មែរធីខែបានតិចតាបានប៉ុន្តែគេមានចែកពីទៀតតើក្នុងសិនធើនេះអាចយកប្រមាណម៉ោងពីគាត់បានហើយទីខាងកៅបណ្ឌិតគេឲ្យគាត់8ម៉ោងឥឡូវគាត់ថាឯណែតើ4ម៉ោងឯណោះបាន4ម៉ោងដល់សំ3ម៉ោងដូចតាទៀតហើយអ្នកដែលខែរសាគាត់នោះតើវាលុះឬអត់យ៉ាងណាក៏ថាបើតាមគាត់នឹងសើចពីសួរគាត់ចឹងទៅចម្លើយនឹងអត់បានឆ្លើយមកចុងពីទីអ្នកដែលធីខែនេះគឺថា
ប្រហែលជាបានពាក់ក្រោយ4ម៉ោងនៅខាងនេះឬមួយក៏យក4ម៉ោងខាងគាត់ទៅវិញចេះមនុស្សហ្នឹងនៅ benefit នៅកដែលឥឡូវអង្គការយត្រាចាត់ត្រៀមថាមើលបងរីកាមួយថ្ងៃ8ម៉ោងមើលរីកាថាបើសិនជាចូលទៅសិនថាគាត់អា benefit បោះ8ម៉ោងនៅលើចាត់របស់គាត់នេះចាត់ត្រៀមមើលយក4ម៉ោងទៅខាងខាងគាត់4ម៉ោងថ្ងៃនេះចាត់ត្រៀមអត់មានបាត់ម៉ោងនេះចាត់ត្រៀមនៅម៉ោងដែរនៅ8ម៉ោងដែរ8ម៉ោងដែរតែបើនិយាយបងរីនេះគាត់លុប4ម៉ោង4ម៉ោងពីខាងនោះហើយ4ម៉ោងទៀតពីខាងខាងគាត់ដែរតាមថាខ្ញុំទៅពេកចន្ទ្រា4ម៉ោងពួកមិនពេកចន្ទ្រា4ម៉ោងចន្ទ្រាបាន8ម៉ោងដែរបងរីនេះគាត់លុបដែរតែបងរីចំណាញ់រឿងមួយនេះហើយដល់ហ្នឹងអូខ្ញុំមិនទៅចង់ណាញ់រឿងមួយពេលចាត់ត្រៀមមកមើលផ្ទះមកមើលកម្រេតនៅផ្ទះបានតែឃើញធីនេះឯក្នុងផ្ទះអីអត់មានឃើញក៏អូក៏ធម្មតាយ៉ាបាទដល់តែពេលគាត់ទៅអាសិនធឺនេះនោះសិនធឺនេះគេមានហ្គេមគេមានតបែងគេមានគ្រប់សពអាធីនេះគេមានតែអេសសាយគាត់គាត់អីគ្រប់សពផងគេពីស្គេតយកបងរេក៏លេងឆ្នាំដូចគេទេនៅផ្ទះក៏លេងដាប់ទៅគេនោះគេមើលបងឯងលេងតាមម៉ោងប្រហែលអីម៉ោងក៏អោវាយលេងតាមម៉ោងបកពេញទៅហូតអាស្គេជូលបើយើងនៅទីអាធម្មតាគេបដាក់ស្គេជូលនឹងរហូតអត់អោបាត់របស់យើងទេអានេះយើងអ្នកដែលឲ្យគេមើលតែយើងចូលទៅខាងកាគេហ្នឹងចាតែណៃគេមានទូវិគេមានអាយខាននឹងគេមកឆែកយើងគេថាគេមានស្គេជូលគេថាមានរឿងអីគេឲ្យថាមើលគេប្រហែលអីម៉ោងទៅទៀតអានេះការអាយខានចាไอ้ไอ้เจ้าจองแผนการไปงูมาโปรแกรมนี่อะไรแก่ก่อนมีบ่าวโพนักมานะมีดอนบ่าวโพนลงไว้นี่ทําบ่จักทําบ่ได้โดยគ្នាแบ๊ะๆតែយើងនឹងនេះខ្ញុំឃើញជាធ្វើដែរជាជួនសាប់អត់ទេប៉ុន្តែខ្មែរគាត់មានបើថាមានហើយ please ជួយ support ទៅឲ្យបានខ្មែរមួយយើងខាងគេលើខ្មែរយើងអត់មានមុខទេអរឡៃអេយូរឲ្យសាប់អត់មានទេអត់មានទេឥឡូវឥឡូវនេះពេលវេលានេះមកដល់ហើយចឹងបើតាមបន្តមិននេះពេលនិយាយឆ្លើក៏ពេលនេះបណ្ដៃនិយាយអត់កើតយកខ្ញុំចាំចាប់បានពេលទៀតចាប់បានពេលហើយខ្ញុំយករបស់ទាំងរបស់គាត់ផ្សំមិញហ្នឹងឯងវាជាជាមួយបងស្រីនៅកលី exactly the same thing បងស្រីខ្ញុំឥឡូវនេះបែបអូនជំទាវហើយគាត់មិនតតជំទាវបងអូនជំទាវគាត់ចាស់ធ្វើការបានទេសិក្សាទីដឹកទឹកបានទេគេឲ្យគាត់2ម៉ោងគាត់ទៅសិក្សាគេជួយទិញបានគាត់ពីលើគាត់អត់ចេះទៀត2ម៉ោងបាត់ទៅហើយហើយយកទិញគេបានថ្ងៃណាទៅគេយកគាត់ទៅយូរទៀតទៅពេកបងស្រីគាត់គាត់ពេក20ទៀតកាស្ទីងដាក់ជូនទៅពេក23ទៀតហើយអាតែនេះជូនទៅពេកយកទៅពេកព្រីបងប្រែពេកអេព្រីទាំងអស់ទុកសក់អស់ពេកគេឆែកមើលអេទៅកន្លែងគេនោះគេថាអេព្រីព្រីជើងណេះអេព្រីអេស្កេជូលរបស់យើងតែពីពេកទៅមើលគាត់ជូនយើងទៅមើលពេកបានបាច់ពីណាបាច់មានម៉ែមានបងមានអូនគេទៅបងប្រែពីណាកូនបងអូនម៉ែឪទាំងអស់ពីក្រាក់គាត់នេះទទួលយកម្ដាយយើងទៅពេកទៅពេករបស់ផ្ទះសពអត់ដូច្នេះចំណែងក្នុងគ្រួសារនោះមួយដែរមានមួយខែរបស់បងប្អូនណាដែលថា
ម៉ែទៅពេទ្យអាយខកឈឺថ្ងៃខ្ញុំសុខខកឈឺនេះមកគេដាក់ចិត្តវិញណាអាខេនេះអាទៅនឹងតែថាយើងចំណេញអាឥឡូវបងឯងមានឯងទាំងអស់នេះគឺធ្វើយ៉ាងម៉េចដែរអានេះអត់មានរឿងខាតទេមិនបានថាខាតទោះអាពេទ្យទៅពេទ្យបោះជើងមកនឹងទៅអស់អានេះគាត់ថាគេខែមកយើងទៀតខ្ញុំខ្ញុំមកទៀតនេះសិនតគេតែខ្ញុំមកដឹងទេបានឆ្នាំទៅមុខទៀតមិនងាយខ្ញុំនៅបានទី4ទី5មកដឹងទេបាទឥឡូវនេះខ្ញុំមកគិតថាថាជាជាចិត្តនឹងមែនអូខេអ្នកធ្វើការមកយល់ឲ្យច្បាស់ម្សិលមិញគាត់និយាយអ្នកធ្វើការនេះមានពីអាមួយទៅការជាមួយគាត់អាមួយទៀត company ផ្សេងទៀតគេត្រូវការមនុស្ស100នាក់អានោះឧទាហរណ៍ចេះវិញគេគឺគាត់និយាយថាល្អខ្មែរអូថាឥឡូវមកនេះឯងល្អខ្លួនខ្មែរខ្លួនខ្មែរឯងក៏ល្អដែរប្រមុខខ្មែរឯងមកជួយជួយមកតាមអានេះមួយមិនដឹងមិនទេ100នាក់តែគាត់ត្រូវការមនុស្សឆៃ4នាក់ហើយមនុស្សប្រុសម្នាក់ត្រូវការអញ្ចឹងកាមកណាមកមកបានពី15រៀល14ចា4អីឡែកខ្ញុំនិយាយ14យើងនិយាយថាពី13ដល់14 13ដល់15នោះបាត់14ទេ14ដល់15 15ដល់14ដល់15ឡើងដល់15អ្នកនោះណាត្រូវមានសមត្ថភាពមើលពី7អ្នកម្នាក់7អ្នកបាត់មើលក្នុងទឹករបស់គេបែរូរបស់គេមាន benefit គឺជាឈឺគឺជា vacation គឺជា what holiday ធំធំគេ pay out ទាំងអស់ដូចជាម្នាក់នឹងដែលគេនិយាយនឹងអ្នកដែលធ្វើការមួយក្នុងតន្ត្រីហ្នឹងលោកចន្ទ្រាអញ្ចឹងគេសន្តើគេនៅណាសន្តើគេនឹងកន្លែងនេះគេខ្ញុំនៅកាត់សាហៀលខ្ញុំអត់តបានតែឃើញទេបើគាត់ឃើញជាវីដេអូឲ្យខ្ញុំមកមើលហ្នឹងហើយ comment ស្អាតរបស់គេនេះអញ្ចឹងខ្ញុំថាអរិយប្រុសម្នាក់ស្រីមួយនាក់គេត្រូវការញ៉ាំត្រូវការ7នាក់អត់6នាក់ឯស្រីអរិយគេឥឡូវចេះ7ហើយ5នាក់ណា7 5ដង35ដូចគេមានធីមកគេហ្នឹងណា35នាក់ហើយ35នាក់ហើយដូចគេយក55នាក់ទៅធ្វើការសិនតែបើគេមានមនុស្សបន្តមកទៀតគេអំប្លយគេនេះគេឡើងទៅទៀតអញ្ចឹងបងបងអត់ជួយថាSplit អញ្ញូនឹងកំអោខ្មែរយើងគាត់ចង់ចោលរៀនអោមើលមានមុខខ្មែរយើងឡើងទៀតតាមតែខ្ញុំដឹងណាលុយ million dollar in the city ប៉ុនយើងអត់ដឹងលុយមានលុយណាវាប្រាប់ខ្ញុំថាគាត់ណាគាត់អាចសើចបានទាំងអស់ឥឡូវមួយទៀតមានឆាប់ចំក្នុងនៃកិច្ចការក្រៅពីរឿងហ្នឹងមានខេខ្លះមួយទៀតយើងអត់មានលុយបងដៃទេយើងចង់ពូទេយើងចង់ឲ្យស្គាល់ថាគាត់ទៅយកអាខេនេះយកទៅ support ទៅជួយឲ្យយើងមានបានបន្តទៀតមានគ្រួសារខ្លះមានម្ដាយស្លាប់ពុកស្លាប់បងស្លាប់ក្រុមគ្នានេះមានអ្នកស្លាប់មួយអ្នកដែលចូលរួមគេចូលសុខភាពធ្វើបន្តអស់នឹងអស់លុយ10000ហើយលុយ10000នេះខ្ចីមកគេទេមិនមែនលុយរូបគាត់ទេគាត់ថាយកអាខេនេះទៅទីទាំងអស់នេះមកបោះកំផាយយកវិញបើមិនអាចនេះបានពី1ភាគបានពី3ភាគទៅដល់100ភាគបើឥឡូវយើងយល់50ភាគបានអាក
ខេហ្នឹងក៏គាត់ថាគាត់អាចគាត់ជួយខ្ញុំសក់អត់ជួយជាតិគេតែខ្មែរយើងអត់តាន់បានវិលីបំផាច់អត់ណាជួយណាអត់មានអីសក់ថាអត់មានអា communication តែតោះនេះតែយើងមិនដឹងឥឡូវគាត់មកដល់ហើយបងរីថាលើកដៃទទួលយកទៅកន្លែងណាដែលអាចទទួលបានបានហើយខ្ញុំមិនគាត់ទុកចិត្តគាត់ទាំងស្រុងទេហើយខ្ញុំនឹងធ្វើរោគនឹងថាតាមតាមមើលតទៀតបាទបើតែខេតែគាត់ឲ្យមកនេះជារឿងមួយដែលថាអូវាល្អហើយទុកចិត្តទៀតបាទអរិយខ្ញុំដឹងមិនដឹងហើយតើលោកគាត់ឯងស្អកគាត់ទៅតាំងតែអាឡានឹងមកពីណាចង់បានចង់ទៅធ្វើខ្ញុំចង់ទៅដែរឈ្មោះ first name last name and phone number ឲ្យគាត់ call មកវិញបើពីណាចង់បានអញ្ចឹងឈ្មោះមកខ្ញុំចង់ទៅធ្វើដែរឲ្យចង់បានទេចាំមើលអាឡាជាថាខ្ញុំចង់ទៅទៅសុំឈ្មោះ first name last name and phone number បានមកខ្ញុំហើយចាំឲ្យគាត់ខលសុំទាំងអត់ថាអីអំអត់ចេះភាសាអង់គ្លេសទេម៉ែនេះពួកមានកូនអោរកូនខលវឹងតាក់តងគ្នាអំឯងចាំតាកូនថាមិនស្លាប់កូនអត់ជឿស្លាប់គាត់ទេថាតិចអានេះក៏ព្រានក៏រត់ដែរបាទអានេះបានថាយើងវាអស់ហើយពួកអីទៅគាត់ទេនេះមកខាងនេះ